ពីសប្តាហ៍មុនដំណើរកំសាន្តជុំគ្នាជាមួយនឹងបរិយាកាសស្រស់ស្រាយនៃឧទ្យានជាតិព្រះសុរាម្រិតកុសមគិរីរម្យ យ៉ាយ៉ា OK ពីរអ្នកជួយកាន់ណា ពីរនាក់ ហើយយើងដើររើ ជាឱកាសដែលបេក្ខជនរបស់យើងកាន់តែយល់ចិត្តគ្នាទ្វេដង លោកផានិតជាមួយនឹងលោកពន្លឺធ្វើការចាប់ដៃគ្នាហើយអោបគ្នាឈៀកែវជាមួយគ្នា ហើយចំនួនរបស់ពួកគេក៏ត្រូវបានផ្សះផ្សា ថ្ងៃនេះខ្ញុំត្រូវគ្នាមួយថ្ងៃហើយខ្ញុំប្រាប់ដល់គ្នាថាថ្ងៃនេះត្រូវគ្នាមកមួយថ្ងៃហើយ ប៉ុន្តែអារម្មណ៍ដ៏សប្បាយរីករាយនោះក៏ត្រូវបានរសាយទៅវិញបន្ទាប់ពីការប្រកាសនៅការប្រកួតបន្ទាប់ដ៏ភ្ញាក់ផ្អើលពីភ្ញៀវកិត្តិយសរបស់យើង បេក្ខជនដែលចាប់គូគ្នាកាលពីសប្តាហ៍មុននឹងត្រូវត្រៀមខ្លួនប្រកួត1-1 ពួកគេនឹងត្រូវប្រកួតតតាំងជាមួយដៃគូរបស់គេផ្ទាល់ពេលត្រឡប់មកវិញនៅសប្តាហ៍នេះបន្ទាប់ពីបានដើរកម្សាន្តនិងបង្កើតអនុស្សាវរីយ៍ជុំគ្នាដៃគូដែលធ្លាប់ចាប់ដៃគ្នាជួយគ្នាឆ្លងកាត់ឧបសគ្គនោះ អ្នកទាំងអស់គ្នាគឺប្រកួត1-1អ្នកដែលចាញ់នៅក្នុងការប្រកួតមួយនេះគឺនឹងត្រូវជំរុះទៅផ្ទះតែម្ដង ប្រកួតជាមួយបងផានិតខ្ញុំមានអារម្មណ៍សប្បាយខ្ញុំជាបេក្ខជនម្នាក់ដែលចង់ប្រកួតហើយស្រែកឃ្លានជ័យជំនះបេក្ខជនដែលខ្លាំងខ្ញុំប៉ះរួចហើយតែលើកនេះប៉ះបងផានិតជាខ្លាចាស់កំពូលល្បិច ទឹកទី1ការប្រកួតដែលមានតែឈ្នះនិងចាញ់មិនមានស្មើ មិនអើយពេលវាទៅអត់ប្រយោជន៍ទេស្ដាំម្ដាយទៀតរបស់ថៃសាន ពេលរាប់ហើយទឹកចិត្តខ្ញុំគឺពុះគឺជ្រុលចង់វាយទៀត ទឹកទី2ហើយអ្នកចាញ់ត្រូវជំរុះចេញតែម្ដង អូ អារម្មណ៍មួយនេះពិតជាពិបាកទទួលយកសម្រាប់ពួកគេ ត្រកឈាមត្រកញើសជារឿងធម្មតាទឹកភ្នែកគុំ ហើយបេក្ខភាពរូបណានឹងត្រូវត្រឡប់ទៅផ្ទះវិញកម្មវិធីកម្លាំងគោជលផ្សាយជូនទស្សនានៅថ្ងៃសៅរ៍សប្តាហ៍នេះវេលាម៉ោង6:30នាទីដល់ម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ CTN និង Pay ផ្លូវការ CTN TV ហើយភ្លាមឈ្នះភ្លាមប្រធានព័ត៌មានវត្ត2025បន្តពីច្រើនរង្វាន់ពីក្រវិលកំប៉ុងពួរជុល។